សូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរបងប្អូនជនរួមភាសានេះគឺជាការផ្សាយអំពីក្រមរដ្ឋប្បវេណីការផ្សាយអំពីក្រមរដ្ឋប្បវេណីដែលពួកយើងតែងធ្វើនៅម៉ោង12កន្លះរហូតដល់ម៉ោង1កន្លះចា៎ការផ្សាយនេះគឺជាម៉ោងដែលពួកយើងផ្ដោតទៅលើរដ្ឋធម្មនុញ្ញនិងនីតិវិធីរដ្ឋធម្មនុញ្ញអ្វីទៅនីតិវិធីរដ្ឋធម្មនុញ្ញគឺជាការបកស្រាយនៅច្បាប់តូចតូចទាំងឡាយដែលកើតចេញពីច្បាប់រដ្ឋធម្មនុញ្ញដោយមានធម្មនុញ្ញភាពអញ្ចឹងច្បាប់ដែលជាមូលដ្ឋានគ្រឹះសំខាន់បន្ទាប់ពីរដ្ឋធម្មនុញ្ញគឺក្រមរដ្ឋប្បវេណីអញ្ចឹងការបកស្រាយអំពីរដ្ឋធម្មនុញ្ញពួកយើងបានបកស្រាយចប់ហើយហើយទី2ពួកយើងនឹងធ្វើការបកស្រាយនៅក្រមរដ្ឋប្បវេណីទី3ពួកយើងនឹងបកស្រាយអំពីក្រមព្រហ្មទណ្ឌចា៎ក្នុងការបកស្រាយនៅពេលនេះពួកយើងបានមកដល់ការបកស្រាយមាត្រា68ដែលសារមាត្រាពួកយើងបានបកស្រាយចប់សពគ្រប់នៅចំណែកដែលពាក់ព័ន្ធនឹងរឿងជំនះបញ្ជីរឿងនីតិបុគ្គលមានច្រើនមាត្រាដែលចាប់តាំងពីមាត្រា46ដែលនិយាយអំពីប្រភេទនៃនីតិបុគ្គលរបៀបនៃការចុះបញ្ជីរបៀបនៃការរើសនៅអភិបាលរបៀបនៃការរើសនៅអ្នកត្រួតពិនិត្យនិងរបៀបនៃការរំលាយចោលនៅនីតិបុគ្គលហើយសំអាញ់គឺនិយាយអំពីការជំរះបញ្ជីជំរះបញ្ជីការជំរះបញ្ជីគឺមានន័យថាការទូទាត់សងជាហិរញ្ញវត្ថុនិងការធ្វើយ៉ាងណាមើលទៅលើទ្រព្យទាំងឡាយដែលជាទ្រព្យសកម្មហើយបំលែងវាទៅជាសាច់ប្រាក់អញ្ចឹងនឹងហើយហៅថាជាការជំរះបញ្ជីថ្ងៃនេះពួកយើងចូលមាត្រា68ដែលពួកយើងនឹងជជែកគ្នាអំពីការរើសនៅអ្នកកាន់តំណែងនៃអ្នកជំរះបញ្ជីរបូសផាតខ្សែនេះតើវាណាចេះអស់ហើយឥឡូវទីនេះមេឃរោគលៀងដែរខ្យល់ល្អសង្ឃឹមថាមិនរំខានធ្វើឲ្យដាច់សេវាបងសំសើមពួកយើងកំពុងបញ្យលអំពីរដ្ឋប្បវេណីវាជាច្បាប់មួយការពារប្រយោជន៍សាធារណៈជាការការពារប្រយោជន៍ពលរដ្ឋនិងមន្ត្រីខ្មែរឲ្យពលរដ្ឋនិងមន្ត្រីត្រូវគ្នាឲ្យពលរដ្ឋមន្ត្រីស្រឡាញ់រាប់អានគ្នាឲ្យរាល់ការដោះស្រាយវិវាទទាំងក្រៅប្រព័ន្ធល្អណាស់មកមិញហ្នឹងគាត់ណាស់តែនិយាយថាសង្ឃឹមថាមិនដាច់ឥឡូវដាច់បាត់តោះសភាយើងចូលឆាប់ឆាប់ទៅកុំឲ្យវាដាច់សេវាយើងចូលដល់មាត្រា68ហើយបងអពើ PTN អូក៏បាត់ជួបម្លេះនោះទៅណាមកណី
ណាមាត្រា68ការកាន់តំណែងនៃអ្នកជំរះបញ្ជីអ្នកជំរះបញ្ជីហើយក្នុងករណីដែលនីតិបុគ្គលត្រូវបានរំលាយដោយមូលហេតុដែលបានកំណត់នៅក្នុងចំណុចកឬខកថាខណ្ឌទី1ឬចំណុចកកថាខណ្ឌទី2នៃមាត្រា64មូលហេតុនៃការរំលាយបានថាហេតុដែលធ្វើឲ្យរំលាយនៃក្រមនេះបុគ្គលដោយខាងក្រោមនេះត្រូវคลายទៅជាអ្នកជំរះបញ្ជីដោយយល់ទៅតាមលំដាប់ឥឡូវសូមបកស្រាយគ្នាមួយមួយសិនសុភាណាមុននឹងយើងចូលមកដល់លក្ខខណ្ឌនៃការជំរះបញ្ជីតើអ្នកណាខ្លះដែលអាចคลายទៅជាអ្នកជំរះបញ្ជីពួកយើងបានជជែកគ្នាដូចជាច្រើនអស់ហើយតើសុភាទេងងគាត់ថាយើងអាចយើងដូចជាជាប់ទៅហើយអញ្ចឹងអូបងច្រឡំឯងមេត្រា67ទេណាឥឡូវយើងបញ្យល់ពាក្យមួយមួយសុំជួយចុះនៅក្នុងមេត្រា68ដែលនិយាយអំពីក្រមរដ្ឋប្រវេណីនៃច្បាប់ក្រមរដ្ឋប្រវេណីនៃនីតិបុគ្គលចាដែលក្នុងមេត្រា68គឺការកាន់តំណែងនៃអ្នកជំរះបញ្ជីចាអញ្ចឹងដោយសារតែនៅក្នុងនីតិបុគ្គលគឺនៅក្នុងស្ថាប័នឬក៏ក្រុមហ៊ុនណាមួយវាមានហេតុដែលអាចធ្វើឲ្យរលាយហេតុដែលអាចនាំឲ្យរំលាយនីតិបុគ្គលអញ្ចឹងក្នុងករណីដែលមានការរំលាយនៅស្ថាប័នក្រុមហ៊ុនឬក៏អង្គការគឺគេមានហៅមួយថាការជំរះបញ្ជីគឺមានន័យថាគឺជាការទទួលខុសត្រូវការចាត់ចែងទៅលើហិរញ្ញវត្ថុនិងការចាត់ចែងទៅលើទ្រព្យសម្បត្តិទាំងឡាយណាដែលអាចដូរទៅជាលុយបានហើយគេធ្វើមើលថាគេក្នុងស្ថាប័នឬក៏ក្រុមហ៊ុននឹងគឺត្រូវទូទាត់ទៅដល់នោណាខ្លះអញ្ចឹងពួកយើងបានជជែកម្សិលមិញអំពីតុលាការគឺជាអ្នកដែលមានសិទ្ធិនៅក្នុងការជំរះបញ្ជីហើយពេលដែលមានការប្តឹងផ្ដាល់ទៅហើយតុលាការរកឃើញថាបើមានការខុសលក្ខខណ្ឌមែនអញ្ចឹងគឺត្រូវកំណត់តាមនឹងដើម្បីរំលាយនៅស្ថាប័នឬក៏ក្រុមហ៊ុននឹងតែមានលក្ខខណ្ឌមួយដែលมันអាចធ្វើការជំរះបញ្ជីបានន័យថាมันអាចធ្វើការទូទាត់សងជាប្រាក់កើតគឺក្នុងករណីធនខ្សែព្រោះធនខ្សែហើយមានអីដែលមានលុយកាក់យកមកទូទាត់សងនៅអ្នកទទួលផលប្រយោជន៍ឬក៏អ្នកដែលពាក់ព័ន្ធនឹងនីតិបុគ្គលនឹងបានចាអញ្ចឹងនេះគឺនិយាយអំពីអ្នកកាន់តំណែងនៃអ្នកជំរះបញ្ជីថាតើនរណាគឺជាអ្នកដែលមានសិទ្ធិនៅក្នុងការកាន់តំណែងក្នុងការជំរះបញ្ជីគាត់ចង់បញ្ជាក់ថាការជំរះបញ្ជីគឺធ្វើនៅតុលាការដោយតុលាការប៉ុន្តែកន្លែងនេះគឺអ្នកដែលត្រូវទទួលខុសត្រូវចាត់ចែងអ្នកជំរះបញ្ជីចា1ក្នុងករណីដែលនីតិបុគ្គលត្រូវបានរំលាយដោយមូលហេតុដែលបានកំណត់នៅក្នុងចំណុចកឬខកថាខណ្ឌទី1ឬចំណុចកថាខណ្ឌ2នៃមាត្រា64គឺមាត្រា64មូលហេតុនៃការរំលាយអញ្ចឹងខ្ញុំគាត់តែចង់
ឲ្យបងប្អូនមើលនៅមេត្រា64បន្តិចថាចំណុចកនិងចំណុចខនៃកថាខណ្ឌ1គឺនីតិបុគ្គលត្រូវរលាយដោយមូលហេតុណាមួយខាងក្រោមនេះកការកើតឡើងនៅមូលហេតុនៃការរំលាយដែលមានកំណត់ក្នុងលក្ខន្តិកៈខការបញ្ចប់កិច្ចការដែលជាគោលបំណងរបស់នីតិបុគ្គលឬអលទ្ធភាពក្នុងការបំពេញកិច្ចការនោះចាអញ្ចឹងមូលហេតុនៃការរំលាយដោយយោងតាមចំណុចកនិងខដែលខ្ញុំបានអានឬចំណុចកកថាខណ្ឌ2នេះគឺចំណុចកកថាខណ្ឌទី2មានន័យថាសេចក្តីសម្រេចនៃមហាសន្និបាតសមាជិកចំពោះនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតឬមតិយល់ស្របនៃសមាជិកទាំងអស់ចំពោះនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតនឹងត្រូវคลายទៅជាអ្នកជំរះបញ្ជីដោយយល់ទៅតាមលំដាប់អញ្ចឹងក្នុងកថាខណ្ឌដំបូងគឺគេគាត់នៃចង់រំលឹកបញ្ជាក់ថាក្នុងករណីដែលនីតិបុគ្គលត្រូវបានរំលាយដោយបានយោងនៅក្នុងមាត្រា64មកណារឿងដែលអាចរំលាយនៅនីតិបុគ្គលបានបន្ទាប់ពីដឹងថានីតិបុគ្គលអាចរំលាយបានហើយគឺបុគ្គលខាងក្រោមនេះនឹងត្រូវคล้ายជាអ្នកជំរះបញ្ជីដោយយល់ទៅតាមលំដាប់អញ្ចឹងលក្ខខណ្ឌនៃអ្នកដែលអាចជួយជាអ្នកដែលជំរះបញ្ជីបានគឺកបុគ្គលដែលបានកំណត់នៅក្នុងលក្ខន្តិកៈអញ្ចឹងនៅក្នុងលក្ខន្តិកៈរបស់ក្រុមហ៊ុនឬក៏របស់ស្ថាប័នគឺប្រកាសណាស់ថាគេមានចងនៅក្នុងលក្ខន្តិកៈនឹងថាអ្នកណាគឺជាអ្នកដែលមានសិទ្ធទទួលខុសត្រូវទូទាត់ទៅលើហិរញ្ញវត្ថុឬក៏សម្រាប់ចិត្តថាទ្របណាដែលជាទ្របអាចទូទាត់លក់ដូរបានដើម្បីធ្វើជាសាច់ប្រាក់អញ្ចឹងគេមានកំណត់នៅក្នុងលក្ខន្តិកៈអញ្ចឹងអាហ្នឹងគឺជាករណីទី1ខបុគ្គលដែលត្រូវបានជ្រើសតាំងដោយសេចក្តីសម្រេចនៃមហាសន្និបាតសមាជិកនៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតឬបុគ្គលដែលត្រូវបានជ្រើសតាំងដោយមតិលើសពីពាក្យកណ្ដាលនៃចំនួនសមាជិកនៃនីតិបុគ្គលសាធិយកម្មទទួលខុសត្រូវគ្មានកម្រិតអញ្ចឹងមានន័យថាលក្ខខណ្ឌទី2គឺអ្នកដែលអាចទទួលខុសត្រូវទៅលើការជំរាបអញ្ជើញនឹងបានគឺលុះត្រាតែមានការបោះឆ្នោតពីមហាសន្និបាតសមាជិកឲ្យតែចំនួនសម្លេងលើសពីពាក្យកណ្ដាលបានន័យថា50%ឡើងទៅអ្នកនោះហើយគឺជាអ្នកដែលអាចមានសិទ្ធិនៅក្នុងការកាន់ធ្វើជាអ្នកជំរាបអញ្ជើញបងប្អូនខ្ញុំសូមបញ្ជាក់ clear ខ្លីៗសិនហើយបងប្អូនចាប់អារម្មណ៍នៅក្នុងការសិក្សាពាក្យដែលសរសេរថាការកាន់តំណែងនៃអ្នកជំរះបញ្ជីការកាន់តំណែងពាក្យហ្នឹងគឺជាពាក្យ3បូកបញ្ចូលគ្នាកសាររោការកសាណូបន្តកាន់ហើយដសអំណសឯនងោតំណែងការជាពាក្យ1កាន់ជាពាក្យ1តំណែងជាពាក្យ1ពាក្យហ្នឹង3ប៉ុន្តែបូកបញ្ចូលគ្នាទៅជាពាក្យតែ1ពេលដែលទៅជាពាក្យតែ1ហៅថា1ពាក្យតែមាន4ព្យាង្គកាមកព្យាង្គកាន់2ដំ3ណៃ4បើនិយាយព្យាង្គគឺ4ព្យាង្គព្យាង្គពោជង្យោស្រៀងអូជង្គោព្យាង្គៈព្យាង្គៈនេះមានន័យថាម៉ាត់
យើងនិយាយថានិយាយតែសំលេងហើយថាម៉ាត់ណាអ្នកកំណាប់ឆាប់យល់ឃ្លានេះកស្អាតរូននេះគឺជាបបបត់ដែលគេដាក់វាទៅដើម្បីបំលែងពាក្យខ្មែរជានៃវេយ្យាករណ៍ឲ្យទៅជានាមបំលែងកិរិយាសព្ទឲ្យទៅជានាមដូចជាដើរការដើរដេកការដេកអង្គុយការអង្គុយផ្សាយការផ្សាយយំការយំណាអញ្ចឹងកស្អាតរូការៈណាកស្អាតនោបន្តនឹងកាន់កាន់នឹងបើវាដាច់ពីគេកាន់នឹងគឺមានន័យថាប្រើម្រាមដៃប្រើម្រាមមិនប្រើម្រាមជើងទេបើយើងប្រើម្រាមជើងយើងច្រើនតែប្រើពាក្យតាគៀបខ្ញាំខ្ញាំណាយើងប្រើអញ្ចឹងតែម្ដាយគេប្រើពាក្យតាកាន់កស្អាតនោបន្តកាន់នៃមួយទៀតហ្នឹងគឺដូចជាស្លែវាកាន់ណាវាកាន់លើវាកាន់នឹងវាជាប់ស្នឹមហើយណាអានឹងដុសស្លែណានឹងក៏កាន់ដែរហើយមួយទៀតកណជើងដួនអានឹងក៏កាន់ដែរតែខ្ញុំមិនបានចាំខ្លឹមសារទាំងស្រុងនៃពាក្យកណជើងដួនទេទុកសិនអញ្ចឹងកសាអនុបន្តកាន់នឹងគឺការក្តាប់យកការច្បាមយកការប្រើម្រាមដៃត្រកងអ្វីបាយ៉ាងហើយតែកាន់នេះនេះកាន់ណាហើយនៅក្នុងពាក្យដែលសរសេរថាតំណែងតំណែងហ្នឹងមានន័យថាជាតួនាទីឬក៏ជាកម្រិតជាឋានៈដែលត្រូវបានកំណត់ដោយច្បាប់តំណែងហ្នឹងបើអត់មានច្បាប់ទេអត់មានតំណែងហ្នឹងទេដល់សតសអមអាណដំណស្អែនឹងងោអាតំណែងតែឥឡូវខ្ញុំស្លេះប៉ុណ្្នឹងដើម្បីបងប្អូនយល់ពាក្យខ្មែរស្រួលចាំទេបញ្ជូលឲ្យស្រួលចាំទេពាក្យថាតំណែងពាក្យតកាន់កាន់តំណែងជាពាក្យជាកិរិយាសព្ទកាន់តំណែងបានន័យថាដែលទទួលបានការបោះឆ្នោតឲ្យធ្វើជាតួនាទីហ្នឹងដែលទទួលបានការចាត់តាំងឲ្យធ្វើតួនាទីហ្នឹងដូចថាចំបៃខែកាន់តំណែងនាយករដ្ឋមន្ត្រីកាន់តំណែងណាអញ្ចឹងកិរិយាសព្ទដាក់ការមុខការកាន់តំណែងគឺការធ្វើតួនាទីហ្នឹងការឡើងកាន់តួនាទីហ្នឹងអីចុះឥឡូវកាន់តួនាទីអីគឺកាន់តួនាទីនៃអ្នកជំរះបញ្ជីអ្នកជំរះបញ្ជីសូមស្ដាប់ម្សិលមិញម្សិលមួយថ្ងៃម្សិលមួយថ្ងៃមួយណាគឺជំរះបញ្ជីគឺជាអ្នកដែលអាចចាំទទួលយកអ្វីដែលនៅសេសសល់ណានៅសេសសល់គឺជំរះបញ្ជីបញ្ជីនៅសល់នៅប្រមាណគេយកទៅជំរះវាចោលហើយណាឃ្លានៅក្នុងមាត្រា68នៃរដ្ឋវេនី1ក្នុងករណីដែលនីតិបុគ្គលត្រូវបានរំលាយបានន័យថាក្រុមហ៊ុនត្រូវបានរំលាយរោងចក្រត្រូវបានរំលាយអង្គការត្រូវបានរំលាយនីតិបុគ្គលគឺជាក្រុមហ៊ុនគឺជាអង្គការដែលបានចុះឈ្មោះនៅក្រសួងមហាផ្ទៃនៅក្រសួងពាណិជ្ជកម្មនៅអង្គការរដ្ឋនៅស្ថាប័នរដ្ឋហើយតែស្ថាប័ននោះត្រូវបានរំលាយដោយមូលហេតុដែលបានកំណត់នៅក្នុងចំណុចកឬខកថាខណ្ឌទី1សុភាបានបង្ហាញអំបញ្ញមិញហើយនៅមាត្រា64ឬចំណុចកកថាខណ្ឌទី2នៃមាត្រា64ដែលមាត្រា64ហ្នឹងនិយាយពីមូលហេតុនៃការរំលាយណាមូលហេតុនៃការរំលាយបើកាលណាវាប៉ះចំករណីហ្នឹងដូចមាត្រា64ចែងឬណា
បុកសុំទោសមែនឬទេនៃនៃកម្មនេះបុគ្គលដោយខាងកម្មនេះនេះអ្នកដែលនៅដោយខាងកម្មនេះត្រូវคลายទៅជាអ្នកជំរះបញ្ជីដោយយល់ទៅតាមលំដាប់យល់ទៅតាមលំដាប់បានន័យថាតាមរបៀបរបបដែលបានតាមថ្នាក់តាមថ្នាក់តាមអន្លើតាមរបៀបដែលបានព្រមព្រៀងគ្នាដែលបានសម្រេចយកនៅខាងក្រោមនឹងយល់គ្នានឹងថាតើដែលយល់ទៅតាមលំដាប់នឹងតើលំដាប់លំដោយអីណាតោះឥឡូវកបុគ្គលដែលបានកំណត់នៅក្នុងលក្ខន្តិកៈអញ្ចឹងអ្នកដែលអាចកាន់តំណែងជំរះបញ្ជីនេះគឺបានសរសេរនៅក្នុងច្បាប់របស់ក្រុមហ៊ុននឹងលក្ខន្តិកៈរបស់មរតកច្បាប់ក្រុមហ៊ុនឬក៏ច្បាប់អង្គការនឹងព្រោះធម្មតាធ្វើការងារអង្គការធ្វើការក្រុមហ៊ុនតែងតែមានច្បាប់គេហៅថាលក្ខន្តិកៈដែលបានចុះបញ្ជីនៅក្នុងក្រសួងពាណិជ្ជកម្មដែលបានចុះឈ្មោះនៅក្រសួងមហាផ្ទៃដែលបានចុះឈ្មោះនៅក្រសួងការបរទេសនឹងគឺបើកំណត់ថាអ្នកណាដែលជាអ្នកជំរះបញ្ជីនឹងកាន់តំណែងនឹងគឺទៅចែកនៅក្នុងលក្ខន្តិកៈនឹងគឺជាអ្នកទទួលខុសត្រូវនេះក៏ខបុគ្គលដែលត្រូវបានជ្រើសតាំងដោយសេចក្តីសម្រេចនៃមហាសន្និបាតសមាជិកនៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតឬបុគ្គលដែលត្រូវបានជ្រើសតាំងដោយមតិលើសពីពាក់កណ្ដាលនៃចំនួនសមាជិកនៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតអញ្ចឹងអ្នកដែលអាចកាន់តំណែងជាអ្នកជំរះបញ្ជីនេះគឺជាអ្នកដែលត្រូវបានមានការព្រមព្រៀងក្នុងសមាជសមាជដូចជាក្រុមហ៊ុនខ្លះគេមានបុគ្គលិកគេ10នាក់អញ្ចឹងទៅអញ្ចឹងគឺបើកាលណាសមាជនឹងបានន័យថាបុគ្គលិកនឹងបោះឆោតព្រមហើយគឺអ្នកហ្នឹងគឺត្រូវតែទទួលតំណែងហ្នឹងតែបើសមាជិកមិនបោះឆោតគ្រប់គ្រងទេក៏អាចបានកាន់តំណែងហ្នឹងទេតំណែងជំនាញជីឬក៏នៅក្នុងសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតគឺត្រូវតែមានការព្រមព្រៀងពីសមាជិកដូចដែលបានចែងថាការជឿតាំងហ្នឹងគឺត្រូវមានមតិលើសពីពាក់កណ្ដាលបានណាបើមាន10នាក់ឲ្យតែមាន6នាក់ឬក៏7ឬក៏8ឬក៏9លើសពីពាក់កណ្ដាលមិនមែន5មិនមែន4មិនមែន3ទេឲ្យតែចាប់ដើមពី6ពី7ពី8ទៅគឺអ្នកនោះអាចនឹងទទួលបានតំណែងជាអ្នកតំណាងនេះហើយណាណាគោអភិបាលនៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតនិងនីតិបុគ្គលមូលធិឬសមាជិកនៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតអញ្ចឹងគឺតំណែងនេះក៏អាចទៅដល់អភិបាលដែរណាបងសុងឡាយហើយសុំទោសហើយសម្រាប់បងប្អូនដែលមិនបានដែលបានស្ដាប់រដ្ឋប្រវេណីនេះព្រោះមេត្រាវាតគ្នាហូរហែតាំងពីមេត្រា45 46មករហូតដល់68ហើយអញ្ចឹងបងប្អូនមិនបានស្ដាប់ពីមុនមកទេសូមបងប្អូនទៅអានមេត្រាមុនមុនណាហើយបើអត់ជុលកន្លែងណាអត់ទាន់កន្លែងណាអាចទួបានគឺអាចទួមកចោះតែឥឡូវនេះគឺរឿងនេះគឺពញ្ញុលពិបាកត្រឡប់ទៅក្រោយណាស់ព្រោះវាវែងឥឡូវនឹងបានត្រឹមតែពញ្ញុលពាក្យតាមខ្លឹមសារដែលសរសេរថាអភិបាលនៃនីតិបុគ្គលនោះគឺជាអ្នកទទួលខុសត្រូវធ្វើតំណាងជំរះបញ្ជីបានអញ្ចឹងមេត្រា68គេគ្រាន់តែចង់និយាយថានរណាគេដែលអាចកាន់តំណែងអ្នកជំរះបញ្ជីនឹងបានណាក្រៅពីមេត្រា64មកគឺមានលក្ខណៈបែបនេះបងប្អូនឥឡូវយើងចូលដល់នៅក្នុងចំណុចមេត្រា64ចំណុចទី1កខគោអបនេះចូលដល់លក្ខណ្ឌទី2របស់មេត្រា68ចំណុចទី2សរសេរថា
ក្នុងករណីដែលបានកំណត់ក្នុងកថាខណ្ឌទី1ខាងលើអ្នកអ្វីកខគគងកថាខណ្ឌខាងលើនេះបើពុំមានបុគ្គលណាម្នាក់ខ្លាយទៅជាអ្នកជំនះបញ្ជីតាមបញ្ញត្តិនៃកថាខណ្ឌទី1នោះទេបានថាអាកខគគងអត់មានទៀតអាភិបាលក៏មិនបានបុគ្គលក៏មិនបានបុគ្គលជឿតាំងដោយកម្មមហាសន្និបាតក៏មិនបានក្នុងករណីនេះតុលាការជ្រើសតាំងអ្នកជំនះបញ្ជីតាមពាក្យសុំរបស់បុគ្គលដែលពាក់ព័ន្ធនឹងផលប្រយោជន៍អញ្ចឹងគឺរឿងនេះវាត្រូវឡើងតុលាការណាបងប្អូនបងប្អូនខ្មែរអង្គរបងហងមុខបើកាលណារោអ្នកតំណាងជំនះបញ្ជីមិនបានលពូឆ្លើយសាកុតម្លេះតុលាការគឺជាអ្នកសម្រាប់រឿងនេះថាតើនរណាគេគួរធ្វើជាអ្នកតំណាងជំនះបញ្ជីនេះ3នៅក្នុងមាត្រា68ដែរមានចំណុចទី3ក្នុងករណីដែលនីតិបុគ្គលត្រូវបានរំលាយដោយមូលហេតុដែលបានកំណត់នៅក្នុងចំណុចខកថាខណ្ឌទី1នៃចំណុចខកថាខណ្ឌទី2នៃមាត្រា64មូលហេតុនៃការរំលាយនៃកម្មនេះតុលាការត្រូវជ្រើសតាំងអ្នកជំនះបញ្ជីតាមពាក្យសុំរបស់បុគ្គលដែលពាក់ព័ន្ធនឹងផលប្រយោជន៍ឬរបស់រដ្ឋមន្ត្រីក្រសួងយុត្តិធម៌ឬដោយឆន្ទានុសិទ្ធិរបស់តុលាការអញ្ចឹងគឺស្រដៀងនេះមាត្រា67ដែរបានថាថាករណីចុងក្រោយបើរោអ្នកតំណាងជំនះបញ្ជីមិនបានទេគឺតុលាការជាអ្នកសម្រេចចិត្តតើជ្រើសរើសតាមពាក្យស្នើរបស់អ្នកទទួលប្រយោជន៍ឬក៏តាមរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ឬក៏តាមឆន្ទានុសិទ្ធិគឺតាមសិទ្ធិរបស់តុលាការដែលកំណត់ទុកចោះអញ្ចឹងនេះគឺជាលក្ខខណ្ឌនៃការបង្កើតអ្នកតំណាងជំនះបញ្ជីបងប្អូនលឿនតិចប៉ុន្តែវាជាចំណេះដឹងណាបងប្អូនជួរណាទម្រាំបានមើលគឺអូអត់ចេញទេណាត្រូវហើយត្រូវហើយខ្ញុំខ្លួនឯងក៏មើលការផ្សាយខ្លួនឯងមិនឃើញដែរអញ្ចឹងបានខ្ញុំភាច្រើនខ្ញុំ share បន្ទាប់ពីការ live ចប់ខ្ញុំអត់ដែរបាន share ពីបន្ទាប់ពីនេះទៅចុចមើលវាអត់ឃើញខ្លួនឯងក៏មើលមិនឃើញដែរយ៉ាងទុកលំបាកនឹងមិនមែនបងប្អូនឆ្លងតែម្នាក់ឯងនេះមានខ្ញុំដែរម្ចាស់ពេចទៅផងណាបងប្អូនហូសិន লাই បើកមើលមិនឃើញនៅក្នុងទូរស័ព្ទខ្លួនឯងណាឥឡូវចូលដល់មាត្រា69សភាការបកហូតតំណែងរបស់អ្នកជំនះបញ្ជីអ្នកអា68គឺជ្រើសតាំងអ្នកជំនះបញ្ជីចោះតើមានលក្ខខណ្ឌអីដកតំណែងរបស់អ្នកនឹងវិញបានសូមជឿចឹងឲ្យវាភ្ជាប់នឹងមាត្រា69នេះរឿងដកតំណែងមុននឹងពួកយើងចាប់ការផ្សាយចាអញ្ចឹងនៅក្នុងមាត្រា69ការដកហូតតំណែងនៃអ្នកជំនះបញ្ជី1បើមានហេតុធ្ងន់ធ្ងរតុលាការអាចដកហូតតំណែងរបស់អ្នកជំនះបញ្ជីបានតាមពាក្យសុំរបស់អ្នកដែលពាក់ព័ន្ធនឹងផលប្រយោជន៍2ក្រៅពីអ្នកជំនះបញ្ជីដែលត្រូវបានជ្រើសតាំងដោយតុលាការអ្នកជំនះបញ្ជីនៃនីតិបុគ្គលសាជីវកម្មអាចត្រូវបានដកហូតតំណែងបានដោយសេចក្តីសម្រេចរបស់មហាសន្និបាតនៃមហាសន្និបាតសមាជិកនៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតឬដោយមតិពាក់កណ្ដាលនៃចំនួនសមាជិកនៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតអញ្ចឹង
មាត្រា69ការដកហូតរបស់អ្នកសំដៅការដកហូតតំណែងរបស់អ្នកជំរះបញ្ជីគឺបានន័យថាការបាត់បង់សិទ្ធិពោលពាក្យថាការដកហូតតំណែងនៃអ្នកជំរះបញ្ជីបានន័យថាគាត់ធ្លាប់មានតំណែងជាអ្នកជំរះបញ្ជីឥឡូវនេះដោយហេតុថាតែខុសប្រការណាមួយលក្ខណ្ឌណាមួយគឺត្រូវមានការដកហូតនៅអ្នកជំរះបញ្ជីអញ្ចឹងមេត្រា69នេះខ្ញុំទៅតែម្ដងថាហេតុអីដែលអាចនាំឲ្យមានការដកហូតតំណែងរបស់អ្នកជំរះបញ្ជីបានគឺបើមានហេតុធ្ងន់ធ្ងរតុលាការអាចដកហូតតំណែងរបស់អ្នកជំរះបញ្ជីបានតាមពាក្យសុំរបស់អ្នកដែលពាក់ព័ន្ធនឹងផលប្រយោជន៍ឧទាហរណ៍ថាអ្នកដែលគាត់កាន់ផ្នែកជំរះបញ្ជីនឹងគឺជាអ្នកដែលប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរវាធ្វើឲ្យប៉ះពាល់ទៅដល់ការជំរះឬក៏ទៅដល់ការទូទាត់ហិរញ្ញវត្ថុឬក៏ការគ្រប់គ្រងទ្រព្យសម្បត្តិរបស់ស្ថាប័ននៃនីតិស្ថាប័នឬក៏ក្រុមហ៊ុននឹងនៅទ្រព្យសម្បត្តិទាំងឡាយណាដែលវាអាចបំលែងទៅជាប្រាក់កាសបានអញ្ចឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ដំណើរការនៃការធ្វើជាអ្នកជំរះបញ្ជីអញ្ចឹងតុលាការអាចបញ្ចប់ឬក៏យើងហៅថាដកហូតតំណែងនេះបានប៉ុន្តែត្រូវការស្នើគឺការស្នើឬក៏ពាក្យសុំរបស់អ្នកដែលពាក់ព័ន្ធនឹងផលប្រយោជន៍អញ្ចឹងបើអ្នកពាក់ព័ន្ធនឹងផលប្រយោជន៍រកមើលឃើញថាអ្នកជំរះបញ្ជីនឹងគឺធ្វើអត់ត្រូវតាមលក្ខខណ្ឌឬក៏គាត់មានហេតុណាមួយហេតុដូចតែឈឺធ្ងន់អីលក្ខគឺតុលាការអាចដកហូតបានតែត្រូវការពាក្យសុំពីអ្នកដែលពាក់ព័ន្ធនឹងផលប្រយោជន៍នៃនីតិបុគ្គលអត់និយាយហុយទេតោះបងបោះស្រាយបន្ត2ក្រៅពីអ្នកជំរះបញ្ជីដែលត្រូវបានជ្រើសតាំងដោយតុលាការអ្នកជំរះបញ្ជីនៃនីតិបុគ្គលសាជីវកម្មអាចត្រូវបានដកតំណែងបានដោយសេចក្តីសម្រេចនៃមហាសន្និបាតសមាជិកនៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតឬដោយមតិលើសពីពាក់កណ្ដាលនៃចំនួនសមាជិកទាំងអស់នៃនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតកន្លែងនេះគឺពេលដែលមានការជ្រើសតាំងនៅអ្នកជំរះបញ្ជីក៏តាមរយៈមហាសន្និបាតសមាជិកហើយត្រូវមានសំឡេងលើសពីហាក់ពាក់កណ្ដាលបានន័យថាពី 50% ឡើងទៅឬក៏សំឡេងច្រើននៃសមាជិកជឹងអាចដកហូតតំណែងបានហើយព្រោះពេលដែលកើតក៏មានការធ្វើជាសន្និបាតសមាជិកតែពេលធ្វើដកវិញក៏ត្រូវធ្វើសន្និបាតសមាជិកហើយត្រូវមានលក្ខខណ្ឌថាលើសពីពាក់កណ្ដាលជុំនៃថាលើសពី 50% ឡើងទៅគឺអាចដកនៅអ្នកជំរាបជីនឹងបាននឹងប៉ុណ្្នឹងឯងនៅមាត្រា69បងប្អូនអញ្ចឹងពួកយើងមានប៉ុណ្្នឹងជាការចែកដំណេកតែខ្ញុំមុននឹងបញ្ចប់ខ្ញុំសូមបញ្ជាក់ថានៅមេត្រា68 69ជាប់គ្នា68គឺនិយាយអំពីការជ្រើសតាំងអ្នកជំរះបញ្ជី69គឺការដកតំណែងអ្នកជំរះបញ្ជីនឹងវាតាក់ទងទៅនឹងការបើកក្រុមហ៊ុនការបើកអង្គការនោះណាពេលដែលវាគេ
ក៏គេដកឲ្យអស់ហើយវានៅសល់អាថាវិការនៅសល់ទ្រព្យសម្បត្តិណាមួយដែលត្រូវយកទៅឲ្យអ្នកជំនះបញ្ជីដល់ពេលអ្នកជំនះបញ្ជីត្រូវតែងតាំងរបៀបណាប៉ុន្តែអ្នកជំនះបញ្ជីនោះត្រូវបានដកដោយរបៀបណានៅខាងខ្ញុំនេះគឺកំពុងតែគូលាន់ហើយនឹងផ្លេកបន្ទូបណ្ដាបណ្ដាហើយចឹងពួកខ្ញុំមិនបាននៅយូរទេអ្វីដែលខ្ញុំចង់បញ្ជាក់គឺការដកតំណែងអ្នកជំនះបញ្ជីហ្នឹងគឺតុលាការគឺជាអ្នកដកអាហ្នឹងទី1ណាសម្រាប់រឿងដែលអាចដកបានណាដែលអាចដកតំណែងអ្នកជំនះជីបានគឺតុលាការទី1ហើយទី2គឺតក្កិនទៅនឹងការសម្រេចរបស់មហាសន្និបាតរបស់សមាជិកឬក៏មតិភាគច្រើនលើសពី2ភាគ3នៃបើសិនបើសន្ទុះលើសពីពាក់កណ្ដាលក្នុងករណីសាជីវកម្មដែលជាសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតណាហើយពាក្យថាសាជីវកម្មទទួលខុសត្រូវមានកម្រិតគ្មានកម្រិតមានន័យដូចម្ដេចថ្ងៃនេះមិនបានពន្យល់ទេព្រោះឯកសារនេះវាសរសេរតនេះរហូតមកហើយបងប្អូនខ្ញុំត្រូវចេញដំណើរពីកំពង់ឆ្នាំងនេះទៅព្រៃវែងទៀតដូច្នេះគោលលាន់ផងផ្លេកបន្ទូផងត្រូវធ្វើដំណើរទៅមុខផងអញ្ចឹងពួកខ្ញុំមានជាកន្លឹះជូនបងប្អូនត្រឹមតែកន្លះម៉ោងធ្វើត្រឹមតែ37នាទីជួបគ្នាម្ដងទៀតនៅពេលល្ងាច5កន្លះ7កន្លះសុភានាទីនោះឯខ្ញុំនៅទីនេះសុភាលំអរកាយវិចារចិត្តជំរាបលាមុនខ្ញុំខ្ញុំក៏លំអរកាយវិចារនឹងចិត្តសូមជំរាបលាបងប្អូនជូនរួមវិសាតាមក្រោយសុភាដែរ